ព្រឹត្តិការណ៍ជាទីមេត្រីពាក់ព័ន្ធទៅនឹងបាល់ទាត់នៅក្នុងតំបន់អាស៊ីគ្នាយើងនេះដែរបាទប៊្រុយណេឥឡូវនេះមានក្លឹបបាល់ទាត់ចំនួន 4ហើយបាទដែលទទួលអាជ្ញាប័ណ្ណក្លឹបអាជីពបាទហៅថា AFC Club License បាទអាជ្ញាប័ណ្ណក្លឹបអាជីពបាទពីសហព័ន្ធកីឡាបាល់ទាត់ទ្វីបអាស៊ីនេះនឹងធ្វើឲ្យពួកគេបានចូលលេងបាទពានរង្វាន់ទ្វីបអាស៊ីបាទសម្រាប់ บ่คลับទាំង4บ่มีโดยជាคลับDPMM FC บ่ដែលលេងនៅក្នុងលីកកំពូលសង្ហបុរីបាទคลับอินดราเอฟซีคลับกานูซาเอฟซีบ่คลับโกตาเรนเจอร์เอฟซีบ่คลับទាំង4នេះទទួលបានអាជ្ញាប័ណ្ណក្លឹបអាជីពហើយបាទគឺ AFC Club License ចឹងមានន័យថាពួកគេនឹងទទួលបានសិទ្ធចូលលេងពានរង្វាន់សហព័ន្ធកីឡាបាល់ទាត់ទ្វីបអាស៊ីបាទប្រសិនបើពួកគេប្រជែងឈ្នះកៅអីពីការប្រកួតក្នុងស្រុកទៅ ប្រធានសហព័ន្ធកីឡាបាល់ទាត់ប្រ៊ុយណេបាទលោកពេញចិរ៉ាន់មុតស៊ីនពេញចិរ៉ាន់មូតាសានបានមានប្រសាសន៍ថាខ្ញុំសង្ឃឹមថាក្លឹបទាំងនេះនឹងដំណើរការការងាររដ្ឋបាលនិងគ្រប់គ្រងយ៉ាងអាជីពមកទល់ពេលនេះមានកម្មវិធីចែករំលែកចំណេះដឹងយ៉ាងច្រើនពីទីប្រឹក្សារបស់ពួកយើងបាទអំពីរដ្ឋបាលហើយនឹងការគ្រប់គ្រងបាទគឺ Administration and Management បាទ